ជំរាបសួរបងប្អូនអរគ្នាថ្ងៃជួបគ្នាម្ដងទៀតហើយជាមួយនឹងការ review នៃផលិតផលខ្មែរយើងថ្ងៃនេះរៀងខុសពីរាល់ដងដោយសារខ្ញុំបានទទួលបង្វិចមកកញ្ចប់ពីកូកូខ្មែរហើយខ្ញុំអត់ទាន់ដឹងថាអានេះជាផលិតផលអីទេគាត់បានផ្ញើមកឲ្យខ្ញុំសម្រាប់ថ្ងៃ14កុម្ភៈនេះបាទហើយចាំមើលចង់ដឹងថានៅខាងក្នុងហ្នឹងមានផលិតផលអ្វីខ្លះអញ្ចឹងទៅទស្សនាទាំងអស់គ្នាបាទអូខេអញ្ចឹងយើងមក check មើលទាំងអស់គ្នាថានៅក្នុងកញ្ចប់មកកញ្ចប់នេះមានអីគេខ្លះបាទអញ្ចឹងនេះខ្ញុំមើលនៅខាងក្រៅគាត់ដាក់ឈ្មោះ brand នេះកូកូខ្មែរនេះបាទបងប្អូនឃើញទេបាទអញ្ចឹងចាំមើលនៅខាងក្នុងមានអីគេខ្លះប៉ុន្តែយើងមើលនៅខាងក្រៅតិចការវិខ្ចប់របស់គាត់គឺ premium មែនទែនបាទគាត់ប្រើកណាត់អានេះដូចកណាត់តគីណាគាត់ធ្វើជាថង់មកកញ្ចប់ចេះដើម្បីដាក់អីវ៉ាន់នៅខាងក្នុងអញ្ចឹងយើង check មើលខាងក្នុងទាំងអស់គ្នាកុំឲ្យខាតពេលយូរបាទអញ្ចឹងយើងបើកមកវ៉ាវស្អីគេខ្លះនៅខាងក្នុងហ្នឹងអញ្ចឹងចាំមើលខ្ញុំដកចេញមកឲ្យបងប្អូនមើលម្ដងមួយបាទអញ្ចឹងដំបូងយើងមាន sticker បាទគាត់ឲ្យ sticker 2ស្លឹកចេះអូខេមើលឃើញទេ sticker នេះបាទអូខេអញ្ចឹងស្អាតការ design គាត់លយមែនតើខ្ញុំស្រឡាញ់ការ design របស់មកកញ្ចប់នេះបាទអញ្ចឹងយើងមាន sticker សម្រាប់បិទហើយអូខេអានេះជាបំពង់ hurt ណាបងប្អូនបាទហ្នឹងហើយបំពង់ hurt នេះលយហ៎ design ស្អាតអានេះក៏បំពង់ hurt ដែរបាទឃើញទេបងប្អូននេះបាទអានេះបំពង់ hurt ដូចគ្នាបាទតែគ្រាន់ថាដូចជាវាមានក្លិនច្រើននេះបាទវាមានច្រើនក្លិនអូខេវាមាន3ក្លិនសម្រាប់ស៊េរីនេះអញ្ចឹងចាំតិចទៀតខ្ញុំលំអិតឲ្យខ្ញុំ check មើលឲ្យអស់សិនតាមពិតក្រុមហ៊ុនកូកូខ្មែរនេះគាត់នេះ brand ជាមួយនឹង Nagabam តាមបងប្អូនដែលវីដេអូមុនខ្ញុំបានreview នៅផលិតផលរបស់គាត់ហ្នឹងណាបាទនេះអញ្ចឹងវាជាពេងកាឡាបាទអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់បានមើលអាចទៅមើលវីដេអូមុនបានហ្នឹងហើយវាមានប្រភេទបៃតងនេះមួយទៀតអានេះ spray បាញ់ហ្នឹងហើយខ្ញុំធ្លាប់បាននិយាយហើយអូខេតាមពិតគាត់ក្រុមហ៊ុនតែមួយតាអញ្ចឹងនៅមានអូអានេះក៏បំពង់ hurt ដែរបាទនេះជាប្រភេទបំពង់ hurt ដូចគ្នាអានេះអាស័យដ្ឋានរបស់គាត់អញ្ចឹងបងប្អូនអាចមើលឃើញទេបាទ scan ទៅគេលោចង់ដឹងព័ត៌មានលម្អិតពីផលិតផលឬក៏ចង់ដឹងថាទិញនៅណាអាចតាក់ទងទៅគាត់បានបាទហើយអានេះអីគេអត់ខ្ញុំអត់ដឹងដែរអានេះដូចជាអត់មានឃើញដាក់ថាវាជាអីអានេះដូចជា natural lip balm អានេះប្រហែលជាសម្រាប់លាបបបេមាត់យើងប្រេះឬក៏មិនបាទចាំមើលខ្ញុំមើលលម្អិតនៅក្នុងហ្នឹងទៀតអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេឥឡូវយើងមកមើលលម្អិតមួយវិញបាទស្អាតថងគាត់ខ្ជូតអូខេអញ្ចឹងខ្ញុំមើលលើផលិតផលនេះមុនអញ្ចឹងអានេះជាប្រភេទបំពង់ hurt ក្លិនសូកូឡានិងជីកាមីយ៉ាប្លែកដែរបំពង់ hurt មានក្លិនសូកូឡាបាទឃើញទេបងប្អូនបាទលយអញ្ចឹងនៅការ design ការវេចខ្ចប់របស់គាត់គឺស្អាតមែនតើបាទហើយនេះគឺជាលម្អិត detail ថារបៀបប្រើប្រាស់គ្រឿងផ្សំអីមិនអញ្ចឹងណាបងប្អូនអាចអានលម្អិតបានបាទអូខេអញ្ចឹងចង់បញ្ជាក់ថានេះជាបំពង់ hurt ហិតដើម្បីឲ្យអារម្មណ៍យើងស្រស់ថ្លាអញ្ចឹងវាមាននេះគាត់មាន3ក្លិននេះគាត់ផ្ញើខ្ញុំមានអ្នកចូលចិត្ត
sọc lá ai phở môi ní bát nè chơi chất passion nhớ passion ai phở môi ní bát đây nè chơi chất cà phê nhiên cà phê ấy nè ọt cà phê ọt bán nè do này tục hết từ ọt cà phê ai phở này trên đồ bàn ok chẳng bẹ pon đằng ca đi dáng bỏ quát cứ premium mong nhung chơi chấtในจองไปแจ้อันนี้เป็นลัตพอขมายสดหมอขมายเยื่อกับเธอบานนี่คืออย่างเงี้ยลอยอันนี้จีบผมปงเฮิร์ดหนังเปรงชอบ่าอันนั้นเยื่อสมัยเฮิร์ดเคยอย่างบ่านี่ตู้ไอ้สัวดะตามคล้วนอันนี้ไอ้ก็สัวดะตามคล้วนนี่บ่าเจอสมัยบองโอนได้ก็โจจัดเผอผมปงเฮิร์ดปีมวยม้าเผอตาบอแต่เลยปีเถอะแล้วชกอันนี้บอกขมายยังกับเมียนั่นเนี่ยให้เทนเนียทาอัดปากปอสกปรกเยินเตะนั่งไงหัววิจีผลิตภัณฑ์ทอมเจียบเฉินจังยังอัดบารามเหืองปากปอสกปรกโดยผลิตภัณฑ์แต่เล็กปีจังพลับโดมาเพอบอกขมายยังกับออกเนี่ยบ่าโอเคจังปีใบนี้ยมบานใหญ่หายจังยมอันใหญ่มาดอนที่เต้ยมเช็คเมื่อนี้มวยเส้นโดยเจียพลายโอเคโดยยมใหญ่จังอันนี้เจียผลิตภัณฑ์là lipstickนะบ่าจังเป็นอะไรยังสมัยแผลประเภทมอดไอ้ยังไอ้เผออันนั้นบ้างโอเคจังอันนี้สตาร์ผลิตภัณฑ์ได้ปราประจำทั้งไงได้บองโอนปีมวยม้าพิเศษเผอผลิตภัณฑ์บอเตะตาเลยชกเผอผลิตภัณฑ์บอเตะเตี้ยเต้นั่งไงขมายยังคือเมียไหนจำกาเตี้ยช่วยคอนโทรลผลิตภัณฑ์ขมายยืนแต่ออกนี้บองโอนบ่าโอเคบ่าจังวิดีโอนึงมีแต่ปันดังเต๊ะจังสมัยบองโอนแต่มีจงงอหรือก็จังสะสูปอมมีลำปีผลิตภัณฑ์มวยนั้นไอแกะตอนไปโกโก้ขมายในบ้านบองโอนไปในเฟซบุ๊กตั้งคืนนี้โกโก้ขมายบ่าจังผลิตภัณฑ์ขมายยืนสดหมองบองโอนกูแต่คอนโทรลผลิตภัณฑ์ขมายยืนนั่งไงโอเคบางจังสมัยบองโอนแต่เป็นจัดหนึ่งโจจัดหนึ่งวิดีโอต่างออกนั้นบองโอนอาจช่วยจัดไลค์หรือ follow หรือใจดำแหลกเพราะดับเบิลบองโอนเซนเซนเทียดกอดอาจดังหนึ่งตัวบานปอร์เมียนปีผลิตภัณฑ์ขมายยืนโอเคบางจังออกคนเฉินบองโอนจุกเนียนในวิดีโอก่อน